ប្រទេសមានកម្ពុជាមានប្រទេសវៀតណាមឡាវថៃសិង្ហបុរីឥណ្ឌូនេស៊ី
និងហ្វីលីពីនហើយចំនួនកីឡាករកីឡាការិនីមាន115នាក់បើយើងប្រៀបធៀបចំនួនកីឡាករដែលប្រកួតនៅស៊ីហ្គេមនៅវៀតណាមគឺច្រើនជាងដោយសារយើងឲ្យការប្រកួតវ័យគ្រប់ទម្ងន់គ្រប់វិញ្ញាសាវិញ្ញាសាមាន3មានវិញ្ញាសាក្រាកូមានវិញ្ញាសាទី2មានវិញ្ញាសា freestyle ចំបាប់សរៃហើយទី3មានវិញ្ញាសាចំបាប់នារីហើយវិញ្ញាសានីមួយនីមួយមានទម្ងន់ចំនួន10ក្នុង115កីឡាករកីឡាការិនីចំនួន115គឺប្រតិភូច្រើនជាងគេគឺទី1គឺកម្ពុជាហើយទី2គឺវៀតណាមហើយយើងឃើញគូប្រកួតប្រជែងដែលខ្លាំងគឺប្រទេសវៀតណាមដោយសារគេបានយើងឃើញគេឈ្នះមេដាយមាសច្រើននៅស៊ីហ្គេមនៅវៀតណាមនៅខែ5ឆ្នាំនេះក៏ប៉ុន្តែយើងសង្ឃឹមថាយើងនឹងដណ្ដើមមេដាយច្រើនជាងស៊ីហ្គេមនៅក្នុងស៊ីហ្គេមយើងបានឈ្នះមេដាយចំនួន6គឺមាស1ប្រាក់1និងសំរឹទ្ធចំនួន4អញ្ចឹងយើងសង្ឃឹមថាការប្រកួតនេះយើងនឹងចំនួនមេដាយយើងឈ្នះនឹងឡើងលើសច្រើនជាងនោះការប្រកួតនេះគឺលើកទី1ដែលយើងនៅប្រទេសកម្ពុជាបានរៀបចំការប្រកួតអន្តរជាតិជាពិសេសការប្រកួតអន្តរជាតិដែលមានការគាំទ្រពីសហព័ន្ធចម្បាប់ People Blue How Clay UWW ហើយ UWW បានផ្ដល់អញ្ញាកណ្ដាលមានអញ្ញាកណ្ដាលចំនួន23មកពីគ្រប់ប្រទេសមានឥណ្ឌាអញ្ញាកណ្ដាលជនជាតិឥណ្ឌាកាហ្សាក់ស្ថានវៀតណាមជនជាតិកូរ៉េជនជាតិអេស្តូនីយ៉ាហើយមានអញ្ញាកណ្ដាលខ្មែរផងហើយមួយទៀតគឺមុនយើងបានប្រកួតយើងបានទទួលការបង្រៀនពីសហព័ន្ធ People Blue សហព័ន្ធចម្បាប់ People Blue គេបានបណ្ដុះបណ្ដាលយើងជំនាញធ្វើជាគ្រូកាឡាចម្បាប់ជំនាញគ្រប់គ្រងទៅលើប្រព័ន្ធបូរណាមវិជានិងបង្រៀនអញ្ញាកណ្ដាលផងដែរការបង្រៀនរបស់គេមានប្រសិទ្ធភាពនិងមានគុណភាពល្អយើងសង្ឃឹមថានេះនឹងជួយយើងមានភាពរឹងមាំនិងស្ថិរភាពសម្រាប់ច្រើនឆ្នាំទៅមុខយើងអាចគ្រប់គ្រងការប្រកួតដោយខ្លួនឯងសម្រាប់ជំរើសជាតិកីឡាករកីឡាការិនីខ្មែរយើងមានចំនួន26នាក់ហើយ26នាក់នោះនឹងមានទាំងបរោះនឹងវ័យវិញ្ញាសា2គឺទី1គឺ Cracker ចាប់ផ្ដើមវ័យថ្ងៃស្អែកហើយ Cancer Egg កីឡាករនឹងវ័យហើយថ្ងៃទី3នៃការប្រកួតយើងនឹងវាយចម្បាប់សេរីមេដាយមាសគឺយើងសង្ឃឹមថាយ៉ាងតិច3បើលើសពីនោះយើងស្បាយណាស់យើងឃើញការប្រកួតកីឡាចម្បាប់នៅស៊ីហ្គេមនៅវៀតណាមយើងមានតែ1អញ្ចឹងការប្រកួតនេះយើងសង្ឃឹមថាយើងនឹងបានដណ្ដើមមេដាយមាសចំនួន3ហើយមេដាយសរុបយើងសង្ឃឹមថាលើសពី10 10ជាចំនួនដែលនៅឆ្នាំ2013យើងបានឈ្នះមេដាយចំនួន10នៅ SEA Games នៅ Myanmar អញ្ចឹងបើយើងឈ្នះលើសពីចំនួន10គឺជាច្រើនជាងគេដែលយើងធ្លាប់ដណ្ដើមបាទការប្រកួតជើងឯកអាស៊ីនេះសំខាន់ណាស់សម្រាប់ឲ្យយើងគ្រប់គ្រងប្រកបដោយភាពរលូនប្រសិទ្ធភាពសម្រាប់ SEA Games យើងដោយសារនេះជាលើកទី1ដែលយើងគ្រប់គ្រងទៅលើការប្រកួតអន្តរជាតិសម្រាប់កីឡាចម្បាប់គឺយើងបានទទួលបទពិសោធន៍ជាច្រើនដូច្នេះការអនុវត្តការប្រកួតនេះវានឹងឲ្យយើងរៀបចំការប្រកួតស៊ីហ្គេមប្រកបដោយភាពជោគជ័យបាទទាំងមន្ត្រីបច្ចេកវិទ្យាទាំងអញ្ញាកណ្ដាលទាំងគ្រូបង្វឹកទាំងការគ្រប់គ្រងដឹកជញ្ជូនទាំងការគ្រប់គ្រងទៅលើថាវិការគឺអ្វីទាំងអស់គឺសម្រាប់ស៊ីហ្គេមយើងនឹងគ្រប់គ្រងដោយជោគជ័យបាទមុនការប្រកួតជើងឯកអាស៊ីអាគ្នេយ៍យើងបានមានការបណ្ដុះបណ្ដាលយើងទទួលបានការបណ្ដុះបណ្ដាលពីសហព័ន្ធអន្តរជាតិ UWW គេបានផ្ញើគ្រូបង្វឹកពីអាមេរិកពីកាហ្សាក់ស្ថានពីទូនីសៀ
គឺគាត់អាចធ្វើបានបាទជាលទ្ធផលគាត់បានទទួលបានសញ្ញាបត្ររួចរាល់ហើយ
បាទបាទអ្វីដែលចុងក្រោយគឺនៅតែការអនុវត្តនៅថ្ងៃស្អែកយើងអនុវត្តទាំងអស់គ្នាជាមួយនឹងអាញាកដាលបរទេសផ្សេងៗទៀតដែរតែគេចូលរួមព្រោះនេះអនុវត្តជាក់ស្ដែងបើសិនជាយើងធ្វើទៅល្អគេនឹងសិលិចយើងទុកនៅពេលដែលមានកម្មវិធីនៅឯបណ្ដាប្រទេសផ្សេងៗទៀតបាទ19សិក្ខាកាម19នាក់បាទប្រទេសដូចមានស្រីលង្កាឥណ្ឌូនេស៊ីហ្វីលីពីនឡាវអ៊ីរ៉ានឥណ្ឌាអេនកូរ៉េមានកាសាកាកស្ថានគាត់គឺជាគ្រូបាទគ្រូវគ្គអញ្ញាកដាលបាទបាទសូមបញ្ជាក់ថាសម្រាប់ការរៀបចំការប្រកួតកីឡាចម្បាប់ជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2022ដែលជាលើកដំបូងរបស់កម្ពុជានៅក្នុងនាមម្ចាស់ផ្ទះនេះត្រូវបានកម្ពុជាចាត់ទុកជាវេទិកាក៏ដូចជាឱកាសមាសមួយដ៏ល្អសម្រាប់សហព័ន្ធនៅក្នុងការត្រៀមលក្ខណៈឆ្ពោះទៅទទួលធ្វើម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមនាឆ្នាំ2023ខាងមុខដែលជាការត្រៀមខ្លួនទាំងការទទួលបដិសណ្ឋារកិច្ចក៏ដូចជាការរៀបចំទទួលស្វាគមន៍ការស្នាក់នៅហូបចុកជាពិសេសគឺដំណើរការរៀបចំការប្រកួតតែម្ដងជាក់ស្ដែងមុននឹងឈានដល់ការប្រកួតដែលមានការគ្រប់គ្រងពីសហព័ន្ធកីឡាចម្បាប់ពិភពលោកក៏មានការរៀបចំនៅវគ្គបណ្ដុះបណ្ដាលអាជ្ញាកណ្ដាលជា ಮಂತ್ರಿ បច្ចេកទេសផងដែរជាពិសេសគឺមានការចូលរួមពី ಮಂತ್ರಿ បច្ចេកទេសក៏ដូចជាអាជ្ញាកណ្ដាលកម្ពុជាផ្ទាល់តែម្ដងដើម្បីមានឱកាសក្លាយជាអាជ្ញាកណ្ដាលអន្តរជាតិហើយមានឱកាសចូលរួមកាត់សេចក្តីក៏ដូចជាដឹកនាំការប្រកួតនៅពេលដែលកម្ពុជាធ្វើម្ចាស់ផ្ទះស៊ីហ្គេមនាពេលនាឆ្នាំ2023ខាងមុខគណៈនេះខ្ញុំបាទលីឆ្លាBTV រាយការណ៍ពីសន្តិការភ្នំពេញ។